ទី1 round 1វិញមាន3ប្រកួតមាន9ពិន្ទុឈ្នះទាំង3តែម្ដងអឺណាត់កោកេសមុនកីឡាករថៃ3ប្រកួតឈ្នះ1ចាញ់2ការប្រកួតចុងក្រោយនឹងឈ្នះអព្រឹសជីវិតបាទឡប់ទឹក1នឹងបាទឈ្នះចុងក្រោយនឹងហើយទីប្រកួតដើមដំបូងនេះគឺចាញ់ចឹងអ្នកប្រកួតពិន្ទុប៉ះជាមួយនឹងអ្នកមាន5ពិន្ទុបាទសម្រាប់ចាញ់មួយនេះគេថាមិនភ័យទេទៅបីចាញ់ក៏បានឡើងហើយនិយាយទៅដូចឆ្នាំ3ដែរហើយអញ្ញាគណៈកម្មការ3គីឡូសុនសភាបាទត្រារបស់ណាត់កបាយតទៀតវិញស្នាមរបស់ព្រោះអឺចាញ់ពលឿនចាំចាប់យុបចាប់ព្រៃសជាទៅទៅព្រោះវិញស្នាមរបស់ចាញ់ពលឿនឡនណាពលឿននេះមួយមួយធ្ងន់ណាស់ទស្សនិកជនលោកស្ដាំមួយតែណាត់ក៏គឺសំណឹងក៏បន្តម្ដងដែរណាបាទវិញម្ដាយរបស់ណាត់ក៏អត់បញ្ហាទេលោកស្ដាំគាត់ស្ដាំគាត់ត្រង់របស់ណាត់កឡណាតើទៀតបាទមួយមួយទេបាទតែសម្រាប់កីឡាករទាំងពីរគាត់ថាមានឱកាសអាចឈ្មោះបដូរឲ្យសម្រាប់ទឹកមួយមកកណ្ដាលឲ្យមិនចង់ប្រើច្រើនទឹកណាគាត់ជួយរបស់ពលរដ្ឋគាត់ជួយនេះពលរដ្ឋណាត់កគាត់សងវិញអូយព្រោះសំបាទមកជួយជួយរបស់ណាត់កគឺឆ្អឹងជំនីបាទក្រោមក្លៀកហ្នឹងគឺថាមកតម្រឹងរបស់គេនោះព្រោះសំដែរពលរដ្ឋបាទឆ្លៃតាត់ក្រោមសោមពីណាត់កគេសំណឹងតាត់ឆ្លៃសោមពលឿនវិញខ្លាំងណាស់ចុះកូនឆ្លៃវាយឆ្លៃស្នាមអូយចូលហើយអូយអូយតែមកឆ្លៃតាត់ឆ្លៃរបស់ណាត់កណាត់កនេះសួរណាស់បាទហើយអ្នកបដាកំពុងស្ពឺយកទៅសួរដូចគ្នាដែរមានទៅចាញ់ហើយអ្នកបោសាបណាមកដៃឆ្លៃល្អណាស់ពលឿនពេញបឡង់បាទបឡង់ហើយបាទបឡង់ដូចហ្នឹងហើយបាទមួយមួយតាក់ឆ្វេងក្រៅមួយចុះកូនឆ្វេងហើយក៏សងមកជុំឆ្វេងរបស់ណាត់កពីរលឿនដល់ពលឿនចាប់ទឹកថ្ងៃនេះប្រកួតជុំទី4ហើយបងតូគៀវកីឡាករបរិជាណាចក្រថៃណាត់កកេសានុម3ប្រកួតឈ្នះតែ1ទេចាញ់2មានតែ5ពិន្ទុក្នុងដៃទេបាទជម្រើសជុំចុងក្រោយនេះតើគេអាចយក3ពិន្ទុពីចាញ់ពលឿនបានទេតែចាញ់ពលឿនមិនដែលស្គាល់ពីអាចាញ់សោះបាទគាត់ឆ្វេងក្រោមរបស់ណាត់កវ៉ាលោកស្ដាំពីដៃគាត់សេក្រោមមួយក្រោមចង្អាកើមគាត់ឆ្វេងរបស់ណាត់កបាទមកដៃឆ្វេងនឹងក៏ពេញដែរពលឿនក៏ពេញដែរឆ្វេងហើយក៏ពេញមកឆារោរៀងកម្ដៅរបួនគឺចង់ថាពលឿនណាត់កក៏សំណឲ្យសន្លប់ទឹកពីតែម្ដងបាទអ្វីៗមិនទៀងទេបាទតែប្រហែលចំកន្លែងណាក៏អាចសន្លប់បោះគេបានជួយសេវាដូចគ្នាលោកដៃស្ដាំគាត់ត្រាំជួយរូបភាពទៅសម្លាញ់អ្នកចាន់លីមចាក់ក្រាស់ឡានក្រេ9ជាប់សារដំណឹង12មកបាទតែពេលតែមើលឡាយតលហ្នឹង
គាត់ឆ្វេងក្រៅមួយណាក់គាត់តែឆ្វេងមួយលឿនអត់ចាំចុះគុំឆ្វេងរបស់មួយលឿនល្អណាស់គាត់ទាត់ក្រៅរបស់មួយទួលបានហើយអត់បញ្ហាងើបមកអូធម្មតាសម្រាប់ណាក់តហើយឆ្វេងល្អណាស់តែពួកចុងក្រោយណាស់ស្ញាក់ព្រោះជាជាសម្រាប់ទឹកមួយតែប៉ះមួយលឿនដូចជាមិនទាន់លឹងទេពីអ្នកនេះគាត់ជួបគ្នាហើយគាត់ជួបគ្នាមិនរបៀបអន្តរជាតិឆ្នះចាញ់ណាស់ចាញ់កែឆ្វេងដល់មួយលឿនល្អណាស់អាម៉ាក់ស្នាមទាត់ក្រោមរបស់ណាក់កកេសណុនបាក់ជួតអូយម៉ាក់ឆ្វេងបាយស្នាមល្អណាស់ខ្វាយឆ្វេងសងណាល្អដូចគ្នាបាទខ្នាប់ដៃល្អដូចគ្នាបាក់ដៃឆ្វេងល្អណាស់មួយលឿនអាទាត់ក្រោមរបស់ណាក់កទាត់សងវិញមួយលឿនបាទមួយមួយបាទណាក់កនេះគេថាអត់មានថយទេចុះគុំឆ្វេងល្អណាស់កៃឆ្វេងកៃឆ្វេងសងលើគ្នាអូយទៅហើយមួយលឿនបាទដូចជាមានស្នាមហើយបាទកៃចុះគុំឆ្វេងរបស់មួយលឿនចុះគុំឆ្វេងមួយលឿនអត់ចុះគុំឆ្វេងកៃឆ្វេងសងរបស់ណាក់កអូយបាទកៃទេក៏ធន់ចុះគុំយើងក៏ធន់ដូចគ្នាដែរបាទសំខាន់គឺថាកម្លាំងនៅពេញលើគ្នាមិនស្រស់ទេឆ្វេងដៃគាត់ក្រោមរបស់ណាក់កហើយយោបាទមួយលឿនអត់ប្រយ័ត្នជួយក្រោមអាចណាមួយលឿនបាទណាក់កនេះថ្ងៃនេះគឺថាដើរសម្រុបតែម្ដងអត់មានថយក្រោយទេចុះគុំឆ្វេងមួយលឿនល្អណាស់តែនេះហើយចាប់ចាប់ទឹកទី2ហើយមិនទាន់ធ្វើអីគ្នាបានឡើយទេបាទចាប់ទឹកទី2រ៉ាន់ទ្វីទឹកទី3រ៉ាន់ទ្វីសម្រាប់ការប្រកួតរវាងអ្នកបណ្ដាលច័ន្ទមុនហួនកម្ពុជាបាទបីប្រកួតកន្លងទៅឈ្នះទាំង3ហើយក៏ណាកូខេតសនុន2ចាញ់1ឈ្នះបាទមាន5ពិន្ទុក្នុងដែរសម្រាប់ការប្រកួតហើយបលិនរៀងរបស់ពេទ្យសិក្ខាបុលកំពុងខារបាយនឹងផ្ដល់ជូនអ្នកដែលជ្រះបើតែចាំមនុស្សយកបីប្រគួតទៅហើយណាទោះជាខ្ញុំបាទណាត់គូគេយកបានតែបលិនរៀងទេពួកគេចាញ់ពីរជ្រះតែមួយបើតែជុំនេះគឺជុំទី4បាទបើតែទោះជាខ្ញុំចង់ឲ្យឡៅចិត្តត្រាប៉ះជាមួយចាំមនុស្សក៏ក្រើកមែនតែនពីនេះបាទចង់ឲ្យអ្នកទាំងពីរនេះជួបគ្នាបាទអ្នកដែលជាកអ្នកដែលចូលចិត្តទស្សនាពីព្រោះតាឡៃកត្រា3ប្រកួតក៏ជួនប្រកួតឈ្នះ9បាទចាំមនុស្សបើស្នាក់ឈ្នះមួយនេះគេស្មើនឹងឡៃកត្រាហើយឥឡូវយើងទស្សនាការប្រកួតអ្នកបោះសាច់ខាត់កំពុងស្ពួយអាយ៉ាមកជើងណាត់គោកេសណុនហើយជួយចាំមនុស្សបៃស្នាមរបស់ណាត់គោអូយបាទមើលឃើញបាទចាំមនុស្សលេងមកដៃមកណាត់គោបាទយ៉ាប់បាយ៉ៃមែនតើបើចាស់ចាំមនុស្សបាត់ពីសពមិនពេញណាទស្សនាយន82ប្រគួតបាទ82ដូចគ្នាអូកណ្ដាប់ដៃណាត់គូបាទណាជួយណាត់គូមានអូយបាទរួលកៃជួយចាប់មនុស្សបាទបើកៃមិនល្អណាតែវាមិនត្រូវប្រាត្រូវបៃជា2ហើយមកជះចាយថ្មងបាយដល់ទុនសភាណាជួយទៀតពេញចិត្តហើយសម្រាប់ការប្រកួតមួយដៃស្ដាំឆ្វេងណាក់កោអោបកាច់កាគ្រៀកកក
ហើយកប៉ោះជុំជួយដើរចូលទៀតក៏មួយជុំជួយចាំមនុស្សមួយជួយរបស់ណាត់កោរបស់ដៃចាំមនុស្សវាយក្រំបាទចាប់ឆាយយកតែម្ដងមកខ្លាចមិនណាត់គាត់ដើរស្ដាំសើចជួយប៉ោះជុំចាំមនុស្សជួយបាទមួយដៃជួយរបស់ណៃជួយរបស់អូហូចេញផុតបានណាបាទបាទគេមិនផុតតែខាងនេះរបស់ចាំមនុស្សហ្នឹងតើជុំរបស់ចាំមនុស្សទៅហើយអត់អីទេទៅហើយទៅហើយអូចានមុនហ៊ឿនធ្វើឲ្យគូប្រកួតគួរ3ទឹក3គូហើយ3ទឹក3គូហើយចានមុនហ៊ឿនទទួលគូប្រកួតនេះមិនធម្មតាទេទស្សនិកជនក៏ជូនរូបភាពទៅបងប្អូនទូទាំងប្រទេសកំពុងទស្សនាបាទពិសេសបញ្ញាជូនមកនេះបាទបងឌីនៅស្ទីមសោណា Blue Star Cement សោណានៅក្រុងតាខ្មៅនេះបងប្អូនអ្នកចង់ស្ទីមអ្នកចង់សោណាក៏ព្រិចទៅកន្លែងមុននេះបាទBlue Star Spin and Sauna នៅក្រុងតាខ្មៅបងប្អូនចេញទៅគណៈកំពុងជុំគ្រាមើលទស្សនាហើយពេញចិត្តណាគូនេះទស្សនាមកមិនថាឧបត្ថម្ភអ្នកអធិប្បាយមិនខុសទេបាទអេមួយលានរៀលពីខារបស់បានទៅលេចាន់ប៊ុនហ៊ួន3ប្រកួតគេធ្វើគូប្រកួតត្រឹមតែទឹកទី3ទេចាន់ប៊ុនហ៊ួនទៅទៅជំនះលើកីឡាករប្រកួតគ្នាដល់កីឡាករប្រកួតគ្នាសម្រាប់នៅក្នុងទឹកទី3បាទឡៅតាំងទៅមកសម្រាប់ទៅជគុំដែរមិនក៏3 3 3 3បាទ3ប្រកួតជា C3 ទឹកតែម្ដងបាទអត់នៅរីរាំយូរទេទៅទូ